ជម្រាបសួរប្រិយមិត្តដែលចូលចិត្តតាមដានសម្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាដឹងហើយស្ទើរគួតឈាមរៀបការជាមួយគ្នាជាង19ឆ្នាំទៅហើយប្តីទើបតែដឹងថាប្រពន្ធគឺជានេះចាត់ទុកថាជារឿងមួយដ៏គួរឲ្យហួសចិត្តបំផុតដែលបុរសម្នាក់បានរៀបការជាមួយនឹងនារីម្នាក់ដែលខ្លួនស្រឡាញ់អស់រយៈពេលជាងច្រើនឆ្នាំតែបែរជានាងធ្វើឲ្យគាត់ស្ទើរគួតឈាមនិយាយលែងចេញព្រោះប្រពន្ធគាត់បានកុហកបោកប្រាស់គាត់តាមពិតប្រពន្ធគាត់គឺជាភេទទី3សតែអ្វីវាយឺតពេលអស់ទៅហើយដែលភរិយារបស់គាត់ជាមនុស្សប្រុសបុរសសញ្ជាតិបែលស៊ិកម្នាក់ដែលក្រន់ប្រាប់ឈ្មោះចេនអាយុ64ឆ្នាំបានរៀបការជាមួយប្រពន្ធជនជាតិឥណ្ឌូនេស៊ីម្នាក់ដែលពេលនេះមានអាយុ48ឆ្នាំឈ្មោះម៉ូនីកាបានរៀបការនឹងគ្នានៅក្នុងឆ្នាំ1993អស់រយៈពេល19ឆ្នាំមកហើយតែទៅពេលនេះគាត់បានរកឃើញប្រពន្ធខ្លួនក៏ជាបុរសដែរឥឡូវនេះគាត់កំពុងស្វែងរកការរំលាយចំណងអាពាហ៍ពិពាហ៍នេះហើយចេនបាននិយាយថាជីវិតប្តីប្រពន្ធរបស់ពួកគាត់ទាំងពីររស់នៅធម្មតាអស់រយៈពេល19ឆ្នាំហើយពួកគាត់បានសម្រេចចិត្តពុំយកកូនទេព្រោះលោកចេនមានកូន2នាក់រួចហើយជាមួយប្រពន្ធដើមមុនចេនបានបន្តនិយាយថាមិត្តភក្តិម្នាក់បានប្រាប់ខ្ញុំថាគាត់បានលើថាម៉ូនីកាគឺជាមនុស្សប្រុសបដូភេទទោះយ៉ាងណាខ្ញុំពុំជឿពាក្យនេះទេសូម្បីតែកូនប្រុសរបស់ខ្ញុំក៏លើពាក្យចចាមរាមស្រដៀងគ្នានេះក៏ដោយខ្ញុំបានរុញនាងផ្ទប់នឹងជញ្ជាំងនិងនិយាយថាឥឡូវនេះខ្ញុំបានដឹងការពិតអស់ហើយតើអ្នកជាមនុស្សប្រុសមែនទេនាងបន្ទាប់មកបាននិយាយថានាងបានកើតមកជាមនុស្សប្រុសហើយថានាងបានវះកាត់បដូរភេទឥឡូវនេះនាងជាមនុស្សស្រីម្នាក់ទៅហើយដូច្នេះនាងពុំត្រូវការប្រាប់ខ្ញុំអំពីរឿងអ្វីពីអតីតកាលរបស់នាងទេឬដូច្នេះខ្ញុំស្ទើរគាំងបេះដូងស្លាប់តែម្ដងចេនឥឡូវនេះកំពុងទទួលការព្យាបាលផ្លូវចិត្តដោយសារតែខូចចិត្តក្នុងរឿងអាស្រូវរបស់ប្រពន្ធគាត់កិច្ចដំណើរការផ្លូវច្បាប់ចំពោះចំណងអាពាហ៍ពិពាហ៍នេះបានប្រកាសទុកជាមោឃៈទោះជាយ៉ាងណាតុលាការបែលស៊ិកបានបដិសេធមិនអនុញ្ញាតឲ្យចេនបណ្ដេញម៉ូនីកាចេញពីផ្ទះឡើយចាអត្ថបទនេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះចាសូមអរគុណសូមជម្រាបលា